បាទអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូននិងមិត្តភក្តិទាំងអស់ដែលនិយមលេងបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពនិងជាទីរាប់អានគណៈពេលនេះខ្ញុំបាននឹងលើកយកនូវអត្ថបទមួយដើម្បីចែកជូនពុកម៉ែបងប្អូនអត្ថបទនោះមានចំណងជើងថាឃើញហើយត្រជាក់ភ្នែកណាស់ដែនជម្រកសត្វស្លាបដ៏ធំនិងទាក់ទាញបំផុតរបស់កម្ពុជាខេត្តបាត់ដំបងដែនជម្រកសត្វស្លាបដ៏ធំនិងទាក់ទាញបំផុតរបស់កម្ពុជាគឺព្រែកទាល់ជាតំបន់ជីវៈចម្រុះមួយក្នុងចំណោម3របស់បឹងទន្លេសាបដែលទីនោះស្ថិតនៅក្នុងឃុំកោះជីវៀងស្រុកឯកភ្នំខេត្តបាត់ដំបងដោយត្រូវធ្វើដំណើរតាមកណូតលើផ្លូវទឹកចេញពីស្ទឹងសង្កែក្រុងបាត់ដំបងត្រូវចំណាយពេលប្រមាណជិត4ម៉ោងក្នុងចម្ងាយផ្លូវនិងប្រមាណជា50គីឡូម៉ែត្រដោយឆ្លងកាត់តំបន់ប្រវត្តិសាស្ត្រជាច្រើនតាមផ្ទៃទឹកដូចជាវត្តឈើខ្មៅជាដើមដោយប្រជាជនមានជំនឿថាតួវិហារវត្តនេះមិនចេះលិចទឹកឡើយគឺអណ្ដែតតាមទឹកឡើងទោះបីមានទឹកខ្លាំងលិចតំបន់ផ្សេងផ្សេងអស់ក៏ដោយហើយក៏ជាព្រំប្រទល់ក្នុងបឹងទន្លេសាបជាមួយនឹងខេត្តសៀមរាបនិងខេត្តពោធិ៍សាត់ផងដែរបើយើងទៅដល់ព្រែកទាល់ហើយចង់ទៅលេងសៀមរាបជាការងាយបំផុតដោយត្រូវប្រើពេលជិត2ម៉ោងយើងអាចឡើងដល់ចំណុចភ្នំក្រោមក្នុងខេត្តសៀមរាបបានតាមឯកសាររបស់មន្ទីរទេសចរខេត្តបាត់ដំបងបានបញ្ជាក់ថាជាមួយនឹងជម្រកសត្វស្លាបដ៏ធំនិងគួរឲ្យទាក់ទាញព្រែកទាល់បានក្លាយទៅជាតំបន់មួយដែលទទួលបានភ្ញៀវទេសចរជាច្រើនជារៀងរាល់ឆ្នាំហើយទីនោះជាកន្លែងមួយដែលប្រមូលផ្ដុំនៅសត្វស្លាបដ៏កម្រជាច្រើនប្រភេទមករស់នៅយ៉ាងច្រើនសម្បើមនិងបង្កើតជាសម្បុករស់នៅយ៉ាងគួរឲ្យចង់ទស្សនាដែលមានច្រើននៅក្នុងចន្លោះខែធ្នូដល់ខែកុម្ភៈហើយភ្ញៀវទេសចរនឹងបានឃើញការប្រមូលផ្ដុំដ៏អស្ចារ្យរបស់សត្វបក្សីនានាដូចដែលអ្នកតែងតែឃើញនៅក្នុងរូបភាពវីដេអូឯកសារសត្វនោះផងដែរនៅពេលដែលទឹកនីតំបន់ផ្សេងចាប់ផ្ដើមស្រកសត្វបក្សីមកពីទិសទីបានមកជួបជុំគ្នានៅទីនេះហើយបក្សីទាំងនោះនៅតែបន្តរស់នៅក្នុងតំបន់នេះរហូតដល់ចុងខែកុម្ភៈប៉ុន្តែទឹកមិនសូវជាច្រើនដូចពេលមុនប៉ុន្មាននោះទេហើយលោកអ្នកក៏អាចឃើញមានសត្វទាំងនេះផងដែរនៅក្នុងកំឡុងខែកញ្ញាប៉ុន្តែវាមិនសូវមានចំនួនច្រើនប៉ុន្មានដោយខែទឹកស្រកនោះទេអ្នកជំនាញបានបញ្ជាក់ថាពេលវេលាដែលល្អបំផុតសម្រាប់ការទស្សនានៅទីនោះគឺពេលព្រឹកព្រលឹមនិងពេលរសៀលដូច្នេះបើអស់លោកអ្នកចង់ទស្សនាទិដ្ឋភាពដ៏អស្ចារ្យរបស់សត្វស្លាបទាំងនេះអ្នកត្រូវតែចំណាយពេលមួយយប់ក្នុងការស្នាក់នៅក្នុងតំបន់ព្រែកទាល់ដែលលោកអ្នកអាចស្នាក់អាស្រ័យនៅក្នុងការិយាល័យបរិស្ថានព្រែកទាល់ជាមួយនឹងការរៀបចំការស្នាក់នៅបែបសាមញ្ញប៉ុន្តែអាចទទួលយកបានជាមួយតម្លៃចន្លោះ15ទៅ20ដុល្លារតែប៉ុណ្ណោះសម្រាប់ការចំណាយរបស់អ្នកនៅក្នុងតំបន់ទេសចរព្រែកទាល់គឺមានន័យថាលោកអ្នកបានចូលរួមចំណែកក្នុងការជួយលើកស្ទួយវិស័យអប់រំនិងអភិរក្សស្រឡាញ់ទីនោះសប្បាយជាមួយសត្វបក្សីនៅតំបន់នោះយ៉ាងប្លែកភ្នែកផងដែរ
បាទខ្ញុំបាទក៏សូមបញ្ចប់នៅអត្ថបទនេះត្រឹមតែប៉ុណ្ណេះខ្ញុំបាទក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងកើតមានដោយប្រការណាមួយរាល់ការអានអត្ថបទរបស់ខ្ញុំបាទខ្ញុំបាទក៏សូមគោរពអញ្ជើញពុកម៉ែបងប្អូនចូលរួមចុច Subscribe និងចុចស្ញាកណ្ដឹងដើម្បីទទួលបាននូវអត្ថបទថ្មីៗនិងប្លែកៗបន្តទៀតផងដែរខណៈពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា